្មាតសូមជម្រាបសួរអស់លោកលោកស្រីទីគោរពនិងជាទីនឹករលឹកពីចម្ងាយថ្ងៃនេះខ្ញុំបាទហោមច្រានិងកញ្ញាលីម៉ារីណាបាទបានរួមគ្នាថតនៅបទខារ៉ាអូខេមួយបទរបស់បដកម្មឆ្លងដែនគឺបទអាយុមិនអស់បាទស្ថិតនៅក្នុងភូមិត្រពាំងធំឃុំស្រងែស្រុកព្រៃឈរខេត្តកំពង់ចាមបាទសូមអរគុណសូមទស្សនាThank you.